Bà xôm group chìm rịp xuống bóng bồn phụ mình từng ọc khné, nhóm miền video mùi tiết hát, tẹo tông từ nâng ca nghe sẵn lật bà chát lút bà. Xâm rắp, sẵn lật bà chát lút ní đáy, trao ban của mong cát đôi bà con mì chá. Đây cùng nâu bọt thoa mà xa mà ghi bổng rô khát bằng tim mình cháy. Đây bà con mì chá ban dọc sẵn lật bà chát lút ní tao oi chiêng đầm lại luôn ai nâu bọt thoa tay mà đong bà. Vì bố chát lút miền tùm hôm một cát đôi tới 7 mét nângប្រមូលថ្នាក់មានការលំបាកក្នុងការដឹកជញ្ជូនដោយសារទំហំធំទៅប្រគុណម្ចាស់ក៏មងកាត់តែសន្លឹកក្បាច់ឆាត់លួតយកទៅដំឡើងនៅវត្តផ្ទាល់តែម្ដងសូមឲ្យប្រគុណដល់ប្រគុណម្ចាស់ដែលបានគាំទ្រពេកខ្ញុំប្រកាសណាជាបន្តបន្ទាប់ហើយសម្រាប់បងប្អូនដែលមានតម្រូវការខាងផ្នែកឆាត់លួតបងប្អូនអាចទំនាក់ទំនងមកកាន់เพจយើងខ្ញុំតាមរយៈការឆាតចូលเพจឬក៏លេខទូរស័ព្ទដែលបានដាក់នៅក្នុងវីដេអូនេះផ្ទាល់តែម្ដងសម្រាប់សាកសួរព័ត៌មានបន្ថែមបាទเพจយើងខ្ញុំមានទទួលដំឡើងឆាត់រួតគ្រប់ប្រភេទគ្រប់ខ្នាតគ្រប់ទំហំកាត់សន្លឹកក្បាច់ឆាត់រួតសម្រាប់បងប្អូនយកទៅដំឡើងខ្លួនឯងដូចនៅក្នុងវីដេអូនេះលើពីនេះទៅទៀតเพจយើងខ្ញុំក៏មានទទួលគូគំនូរនិងចម្លាក់គ្រប់ប្រភេទផងដែរបាទសូមអរគុណច្រើនបាទ